បានយើងចូលពុទ្ធបរិស័ទហើយជាញោមដែលបានមកកម្មទីវត្តអារាមក៏មិនជាទេលាសម្រាប់យើងចូលដើម្បីចូលចាប់កម្មផលអង្គឯងបានស្គាល់ដីបច្ច័យផងដែរដីក៏សាមក៏សាមនឹងយើងក៏សាម